ហើយក្នុងក្រមបើសិនជាយើងចេះសម្អាតគ្នាវានឹងបង្កើតបានទៅជាកម្លាំងមហិមាកម្លាំងនៃការសម្អាតគ្នាគឺអាចរំកិលភ្នំមួយបានយ៉ាងស្រួលបើមិនជាសាកមើលយកកម្លាំងមនុស្ស1000នាក់ឬក៏10000នាក់ឬក៏1លាននាក់មកកុះភ្នំម្នាក់តាមាបង្គីគឺអាចរំលើងភ្នំបានហើយឬអាចរំកិលភ្នំបានហើយម្នាក់បង្គីលើកពីភ្នំនេះទៅដាក់កន្លែងមួយទៀតបានភ្នំមួយទៀតយ៉ាងណាមិញក្នុងក្រមការងារក៏ដូចគ្នាដែរបើសិន ជាសមាជិកក្រុមចេះសាមគ្គីគ្នាសាមគ្គីគ្នាបានល្អធ្វើឲ្យវាក៏បានស្រេចដែរប៉ុន្តែការដែលក្រុមមានការបែកបាក់នោះវាដោយសារតែសមាជិកក្រុមខ្លះឬក៏ទាំងអស់មានធៀបអវិជ្ជមាននៅក្នុងចិត្តគំនិតអារម្មណ៍និងអតចរៈដូចជាទី1គឺមានការសង្ស័យគ្នាអត់ជឿទុកចិត្តគ្នាទេសង្ស័យចេះសង្ស័យចុះមិនចេះចាប់មិនចេះហើយអស់ពីមួយទីលមួយវាបង្កើតបានទៅជាគំនិតអវិជ្ជមានមេរោគអវិជ្ជមាននៅក្នុងខួរក្បាល កាតមានតែរឿងតាមដានកាតមានតែរឿងទូទាស់ទី2ដោយសារតែការចរណែនចរណែនឈ្នាននេះអ្នកនោះធ្វើតិចខ្ញុំធ្វើច្រើនគេស្រួលជាងខ្ញុំគេស្រាលជាងខ្ញុំគេឆ្ងាញ់ជាងខ្ញុំខ្ញុំពិបាកធ្ងន់មិនឆ្ងាញ់ក៏កាតមាននៅការចរណែនឈ្នាននេះបើចរណែនឈ្នាននេះហើយគឺតែងតែឆ្លុះគ្នាឬក៏បង្កើតចំនួនហើយទី3ការមើលបំនាំគ្នាចាំមើលមើលទៅការងារមួយនឹងអ្នកណាធ្វើរឿងមួយនឹងអ្នកណាធ្វើកា ដៃមួយនឹងអ្នកណាធ្វើចាំមើមើចាំមើទៅក្រៃលោកគេធ្វើអាចចាំមើទៅចាំមើទៅនឹងការងារអត់ទៅមុខពេលវាលៀមកដល់បញ្ហាមកដល់បន្ទុញញុចអ្វីអ្វីទាំងអស់គឺມັນទៅរលូនມັນរៀបរយហើយកាន់តែឆ្លុះគ្នាថែមទៀតទី4ការនិយាយដើមគ្នាបើនិយាមពីគុណសម្បត្តិគ្នាມັນអីទេប៉ុន្តែនិយាយអំពីគុណវិបត្តិនិយាយអំពីចំណេះអាក្រក់ឬក៏មូលបង្កាច់លៀបពណ៌ដោយຫມាត់ចងរៃคล้ายទៅជារឿងល្អកកឬក៏របួសสนามនៅក្នុងចាត់ គេគេមូលបង្កាច់គេនឹងគេឈឺចិត្តណាណាដូចយើងព្រោះពឹសដាក់ដំរបស់គេអញ្ចឹងឬក៏ព្រោះពឹសដាក់ភ្នែករបស់គេអញ្ចឹងទី5គឺការដំដាមគ្នាវាថាក្រុមបានន័យថាបំពេញគ្នាចែករំលែកគ្នាมันមិនមែនដំដាមគ្នាទេដំដាមគ្នាបានន័យថាក compong តែទាញក្រុមឲ្យមានការបែកបាក់ឬក compong តែកោះរំលាយក្រុមយើងត្រូវការចូលរួមសហការជាមួយគ្នាដើម្បីសម្រេចកិច្ចការងារធំអ្នកណាមានចំណេញសមត្ថភាពឬក៏ទុនធៀមផ្សេងផ្សេងដាក់បញ្ចូលគ្នាមកมันមិនមែនត្រូវទៅដំដាមគ្នា នោះទេទី6ការឆ្លោះប្រកែកតាស់តែងគ្នាມັນចេះអត់អោន มันចេះតอมมันចេះបញ្ជាមានរឿងដាក់ប្រោបដាក់ប្រោបនិយាយដោយมันសំចៃមកឬក៏ឆ្លោះដោយมันសំចៃអកប្បកិរិយាប្រលែងមកទាំងអស់ទី7ការបែងចែកបពួកការប្រកាន់បពួកអូខ្សែវាទេអានោះអូណ៎នេះខ្សែគាត់នៅនោះខ្សែគាត់ដល់ប្រកាន់បពួកបែបហ្នឹងវាទៅជាក្រមក្នុងក្រមក្រមតូចនៅក្នុងក្រមធំបើក្រមតូចនៅក្នុងក្រមធំវាអត់មានពាក្យថា team work ជាការពិតណាយើងអាចបង្កើតក្រមតូចៗក្នុងក្រមធំបានប៉ុន្តែมันមិន បង្កើតដោយការបែងចែកប៉ពុក្រទេបង្កើតដើម្បីបែងចែកក្រុមធ្វើការងារហើយនៅក្នុងតុលាទេសៈដែលត្រូវធ្វើការងារជាទូទៅទាំងអស់គ្នាគឺត្រូវចូលរួមសហការសាមគ្គីគ្នាដូច្នែបើសិនចេញចង់ឲ្យមានការរីកចម្រើនມັນត្រូវធ្វើចំណុចអវិជ្ជមានទាំង7នឹងទេព្រោះវាខាតទាំងអស់គ្នាកាលណាបែកបាក់គឺខាតទាំងអស់គ្នាផលិតផលទី2គឺ Doctor Collection ជាចំណ័យកោសិកាដ៏សំខាន់នឹងចាំបាច់ដែលធ្វើឲ្យបែកផ្លូវ ថ្លាសាច់តឹងណែនផលិតក្រពះឈាមឈាមដាល់ស្រួលសម្រួលសរសៃឈាមបាត់ stress បាត់មុនដេកលក់ស្រួលបាត់រោគស្ត្រីបាត់ធ្លាក់សរបាត់ក្លិនហើយបាត់បញ្ហារលាកក្រពះពូវៀនអាស៊ីតឡើងគឺបានយ៉ាងស័ក្តិសិទ្ធិហើយមានគុណប្រយោជន៍ច្រើនទៀតប្រើវាចុះមិនខកបំណងទេ